ចំណុចទស្សភាគត្រង់ពីលេខចក្រោមអញ្ចឹងស្មើ 1.75 គីឡូក្រាមអញ្ចឹងគាត់ប្រើអស់អាហើយនៅសល់ហ្នឹងស្មើគ្នាណាគាត់យកទៅប្រឡាក់ហើយយកទៅឆាអស់ 1.75 គីឡូក្រាមដល់ពេលគាត់យកទៅអើនៅសល់ក៏ 1.75 គីឡូក្រាមដែរអញ្ចឹងយើងផ្ទៀងផ្ទាត់មើលត្រូវអត់យើងយកអានៅសល់ហ្នឹងបូកជាមួយនឹងអាទាំងប្រឡាក់ទាំងឆាមើលតើវាស្មើ3.5អត់បានទេអញ្ចឹងឥឡូវយើងសាកផ្ទៀងផ្ទាត់អាហ្នឹងណាអូខេឥឡូវដាក់ខាងនេះផ្ទៀងផ្ទាត់ដាក់ខាងនេះយើងផ្ទៀងផ្ទាត់មើលណាតើវាត្រូវឬខុសបើវាប៉ិតជាស្មើ 3.5 ម៉ែត្រអាហ្នឹងត្រូវហ่ะអញ្ចឹងយើងយកអីគេយើងយក 1.75 គឺជាដែលគាត់យកទៅប្រឡាក់ផងយកទៅឆាផងបូកជាមួយនៅសល់គឺ 1.75 ដែរបាទនៅសល់ 1.75 ដូចគ្នាអញ្ចឹងយើងបូកមើលឃើញបានតោះ5បូក5 0 10 0តទៅ1 1បូកជាមួយនឹង7 8 8បូកនឹង7 15តសេលេខ5តទៅ1 1បូក1 2 2បូក1 3ចុចបាទត្រឹមត្រូវគេឃើញ 3.50 ឬក៏ 3.5 ហ្នឹងគឺដូចទៅគ្នាទេបាទអញ្ចឹងអូខេអញ្ចឹងត្រូវហើយចំណោទហ្នឹងណាអញ្ចឹងយើងដាក់ឆ្លើយថាមកពឹបឆ្លើយថាម៉េចបាទនេះដូចនេះតំនឹងសាច់គោដែលនៅសល់គឺណាដូចនេះតំនឹងសាច់គោដែលនៅសល់គឺដែលនៅសល់គឺម៉ានដាក់មក 1.75 គីឡូគីឡូក្រាមបាទចប់គូសប្រអប់ឲ្យស្អាតហើយខាន់អូខេបាទអញ្ចឹងអឺចំណោទហ្នឹងហើយនឹងចំណោទទី4សាមញ្ញវាមានលក្ខណៈស្រដៀងគ្នាណាយើងធ្វើប្រមាណវិធីនឹងដូចគ្នាគ្រាន់តែខុសតែខ្នាតទេមួយខ្នាតប្រវែងជាគីឡូម៉ែត្រមួយខ្នាតទម្ងន់ជាគីឡូក្រាមតោះនេះអញ្ចឹងអូខេអញ្ចឹងនៅក្នុងការដោះស្រាយចំណោទទី5នេះលោកគ្រូក៏សូមមកបញ្ចប់ហើយមុននឹងបញ្ចប់បាទសូមឲ្យបងប្អូនអរគ្នានឹងជួយ share បាទមេរៀននេះទៅដល់មិត្តភ័ក្តិរបស់យើងទាំងអស់គ្នាឲ្យបានមើលដូចគ្នាដូចយើងដែរដូចបងប្អូនដែរណាហើយចំពោះបងប្អូនដែលទើបមើលវីដេអូលោកគ្រូដំបូងណាបងប្អូនអាច subscribe channel លោកគ្រូបានបាទ subscribe ទៅលើ channel TSV School បានណាបងប្អូនគ្នាបាទហើយបងប្អូនចង់មើលវីដេអូជាច្រើនទៀតនៅក្នុង channel គ្រូនោះបងប្អូនគាត់ទៅចូលទៅកាន់ YouTube ហើយវាយភាគថា tsv.clearschool ហើយបងប្អូនចុចលើអក្សរហ្នឹងមកគឺបងប្អូននឹងបានឃើញវីដេអូជាច្រើនណាដែលគ្រូបានផុសចូលទៅក្នុង YouTube ហ្នឹងហើយអូខេអរគុណយើងនឹងជួបគ្នានៅចំណោទទី6បាទទី5ណាយើងជួបគ្នាចំណោទទី6 complex ក្នុងចំណោទនីមួយៗគឺវាមានកលឹះកាន់តែច្រើនចំណោទកាន់តែច្រើនទៅយើងនឹងស្គាល់កលឹះនៃការដោះស្រាយចំណោទកាន់តែច្រើនដែរអញ្ចឹងលោកគ្រូជឿជាក់យ៉ាងច្បាស់យ៉ាងមុតមមថាឲ្យតែបងប្អូនតាមដានរាល់កិច្ចការដែលលោកគ្រូបានធ្វើរាល់ចំណោទលំហាត់ដែលលោកគ្រូបានធ្វើបងប្អូនមើលឲ្យអស់លោកគ្រូជឿជាក់ថាបងប្អូនអស់នេះប្រកាសជាមានចំណេះដឹងច្រើនក្នុងការដោះស្រាយចំណោទប្រកាសជាមានកលឹះជាច្រើនសម្រាប់ដោះស្រាយចំណោទពីព្រោះចំណោទនីមួយៗវាមានកលឹះផ្សេងគ្នាបន្តិចបន្តិចបន្តិចទេអញ្ចឹងបើយើងអត់ស្គាល់កលឹះទាំងអស់ហ្នឹងបន្តិចបន្តិចហ្នឹងយើងអាចធ្វើខុសតើអ្នកនរគ្នាអញ្ចឹងបើបងប្អូនបានមើលចំណោទរបៀបដោះស្រាយនៃចំណោទរបស់លោកគ្រូច្រើនទៅបងប្អូននឹងដឹងល្បិចនៃការដោះស្រាយចំណោទកលឹះនៃការដោះស្រាយចំណោទហ្នឹងច្រើនដែរអញ្ចឹងចំណោទបែបណាដែលចេញមកពីបងប្អូនប្រឡងអីបងប្អូនគាត់តែកលែកឃើញដឹងថាអូចំណោទហ្នឹងត្រូវធ្វើបែបនេះចំណោទនេះត្រូវតែមានល្បិចវាទៅសេចម្លើយចេះឃើញទេអញ្ចឹងវាសំខាន់ណាកាលណាយើងរៀនច្រើនមើលវីដេអូលោកគ្រូបរៀននឹងច្រើនវាសំខាន់គឺបងប្អូនអរគុណចេះច្រើនហើយបាទអរគុណអញ្ចឹងលោកគ្រូសូមបញ្ចប់ប៉ុណ្ណេះអរគុណចំពោះបងប្អូនអរគុណឬក៏សិស្សានុសិស្សដែលបានទស្សនាយើងនឹងជួបគ្នានៅវីដេអូក្រោយ